មើលសភាចំក្បាលនៅនិពន្ធកើតទៅធ្លាប់និយាយគ្មានអ្នកអាចយល់ពីគេទាំងស្រុងគេក៏មិនដែលសារល្បងទៅស្វែងយល់ពីអ្នកណាជាងតែងតែមកមើលរូបសម្រាប់ខាងក្រៅខ្លួនឯងជាជាងជាជាងទៅអ្នកមើលអំអ្នកបាត់ទៅចុងក្រោយទឹកដឹងគ្មានអ្នកណាយល់ពីមនុស្សម្នាក់ទៀតទឹកប្រកប